វិលមកជួបគ្នាជាថ្មីម្ដងទៀតហើយនឹងនាំយកនៅព្រឹត្តិការណ៍ព័ត៌មានជាបន្តបន្ទាប់ជាពិសេសជាដំណឹងដែលគួរចាប់អារម្មណ៍ថ្មីថ្មីចុងក្រោយតើមានដំណឹងអ្វីខ្លះទៀតដែលត្រូវជំរាបជូនសូមអញ្ជើញតាមដានទស្សនាដូចតទៅបាទ